បានក្នុងមេរៀននេះយើងនឹងនិយាយទាក់ទងជាមួយនឹង course format អឺអ្នកទាំងគ្នាបានយល់តិចតួចហើយទាក់ទងជាមួយនឹងត្រង់ទ្រាយអឺវគ្គសិក្សានៅពេលដែលយើងអឺរៀនអំពីការ update course settings នៅទីនេះអញ្ចឹងនៅក្នុង course setting ត្រង់កន្លែងនេះ course format គឺជាកន្លែងដែលយើងអាចដូរត្រង់ទ្រាយផងវគ្គសិក្សាបានអញ្ចឹងយើងជ្រើសរើស format ទៅហើយ អបិ شن នឹងប្រមាណតកតងជាមួយនឹង format ដែលយើងជ្រើសរើសហ្នឹងវានឹងបង្ហាញបោះហើយប្រភេទ format ដែលយើង support មិនថាថ្នាក់អភិវឌ្ឍសមត្ថភាពនេះ support គឺមាន flexible sections format grid one topic pop up activities a single activity social format tiles timeline uh topics how i nang weekly topics នេះគឺជា uh ត្រង់ត្រីលំនាំដើមបានន័យថានៅពេលដែលយើងបង្កើតវគ្គសិក្សាថ្មីដំបូងគឺវាប្រើ topic format នោះត្រាយើងចូលមក uh course setting ហើយទៅឲ្យផ្សេងហើយនឹងបានយើងអាចប្រើ format នេះផ្សេងហើយនៅក្នុង video នេះយើងនឹងមើលពីត្រង់ត្រីទាំងអស់ហ្នឹងជាមួយគ្នា ខ្ញុំនឹងលើកឧទាហរណ៍មួយមួយដល់អ្នកនរអ្នកនរគ្នាអាយឃើញពី feature ឬក៏ទ្រុង tree phone form 11ដើម្បីអ្នកនរគ្នាងាយស្រួលឲ្យសម្រាប់ចិត្តនៅពេលដែរយើងកាតវគ្គសិក្សាបាននេះគឺជាវគ្គសិក្សាឧទាហរណ៍មួយដែលស្ថិតនៅក្នុងទម្រង់ជា flexible section format បាទ flexible section format បើយើងបកប្រែជាខ្មែរបានន័យថា អឺទងត្រីដែលមានផ្នែកនីមួយៗបត់បែងបាទន័យថាយើងអាចកំណត់ផ្នែកនីមួយៗទៅតាមតម្រូវការរបស់យើងហើយតម្រូវការហ្នឹងបាទន័យថាមកទីហ្នឹងនេះយើងមានសេក شن ទី1អានេះគេហៅថាសេក شن 0វានៅទៅបង្ហាញចំណុចដែរហើយយើងមានសេក شن ទី2គឺ background reading ទៅរយើងជជែកនៅក្នុង background reading ហ្នឹងយើងមានអឺ course activity 1ហើយបន្ទាប់មកយើងមាន subsection 2 subsection of uh, week 1 reading តាមនឹង week 2 reading and jump flexible section ហើយឲ្យយើងដាក់ subsections នៅក្នុង section ធំមួយបាទហើយនៅក្នុង subsection នេះយើងអាចដាក់ជា activity ឬក៏យើងអាចដាក់ subsection បន្តទៀតនៅក្នុង subsection នេះជាងអាស្រ័យលើយើងអ្នកកំណត់ទេតើតើយើងចាំមាន subsection ប្រហែលហើយចំណុចមួយទៀតសម្រាប់ត្រឹក subsection format ដែរគឺ section ជា link section ជា link នឹងគឺបានន័យថាម៉េចគឺសំដៅទៅលើពីនេះអញ្ចឹងនៅនៅទីនេះ section ធម្មតាពេលយើងចុចបើកមកវានឹងបើកនៅក្នុងទំព័រនេះទំព័រដើម បាទប៉ុន្តែបើសិនជា section ជា link វិញនៅពេលដែលយើងចុចវាទៅវានឹងបង្ហាញនៅក្នុងទំព័រថ្មីមួយដោយឡែកបាទហើយបើយើងចុចនៅទីនេះវានឹងនាំយើងត្រឡប់មកទំព័រដើមវិញហើយเอ่อ self reflection ហ្នឹងគឺយ៉ាងដែរបាទឥឡូវចូលដល់ grid format អឺត្រង់3ជាកន្លាចាក់ត្រង់បាទដូចឈ្មោះរបស់វាអញ្ចឹងគឺអឺ section 1 1ត្រូវបានបង្ហាញជា grid បែបនេះឬក៏ជា card បែបនេះហើយសម្រាប់ card 1 1វាយើងមាន title យើងមានរូប card ហើយនឹងមាន progress សម្រាប់ section 1 1ហើយសម្រាប់ section 0គឺវាបង្ហាញនៅទីនេះជា section ធម្មតា ហើយសម្រាប់ section 11នៅពេលដែលយើងចុចលើវាទៅវានឹងបង្ហាញ content ជា pop up បែបនេះហើយនៅពេលដែលយើងចុចនៅខាងឆ្វេងទៅស្ដាំវានឹងបង្ហាញ topic ផ្សេងទៀតហើយយើងចុចខាងនេះដើម្បីបတ် បាននេះជាប្រភេទ course format មួយទៀតដែលគេហៅថា one topic format អញ្ចឹង topic មួយមួយហ្នឹងត្រូវបង្ហាញជា tab បែបនេះនៅលើ row មួយនេះយើងមានឈ្មោះផន section មួយមួយហើយយើងអាចជុចនៅទីនេះដើម្បីបង្ហាញផ្សេងទៀតហើយសម្រាប់ section មួយមួយពាបង្ហាញ course activity ហើយយើងជុចនៅទីនេះ យើងនឹងចូលទៅ section ទី2ហើយយើងមាន course activity នៅក្នុងនឹងអឺនេះគឺជាវគ្គសិក្សាក្នុងទម្រង់ជា pop up activity ក្នុង pop up activity format នេះគឺ activity មួយចំនួនអាចបង្ហាញក្នុងទម្រង់ជា pop up ឧទាហរណ៍ video interaction នេះ បងយើងចុចលើវាទៅវានឹងបង្ហាញក្នុងតម្រងជា pop up បែបនេះហើយឧទាហរណ៍ file pdf បែបនេះវាបង្ហាញក្នុងតម្រង pop up ហើយសកម្មភាពមួយចំនួនដែលវាអត់ support ទៅ pop up ទេដូចជា forum discussion ឬក៏ announcement នេះវិញយើងចុចលើវាទៅវានឹងបង្ហាញក្នុងតម្រងជា ពោះធម្មតាហើយសម្រាប់កូស index នេះក៏វា support pop up ដែរបើសិនជាយើងចុចនៅលើវីដេអូ introduction នេះទៀតយោវានឹងបង្ហាញ content ជ uh, ា pop up បែបនេះបាទនេះគឺជាវគ្គសិក្សាក្នុងទម្រងជា tile អឺចឹងនៅផ្នែកខាងលើនេះគឺជា section 0ដែលយើងមានជាអាចមានជា course description ហើយ announcement អ៊ីចឹងទៅអាហ្នឹងវានៅលើមួយផ្នែកផនវីយើងអាចបិទឬក៏បង្ហាញវាដោយជុចនៅទីនេះហើយសម្រាប់ tile មួយមួយយើងមានជា title ចំណងជើងបែបនេះហើយយើងអាចមានជា progress percentage បែបនេះ បទនិភបបើឲ្យនៅពេលដែលយើងចុចលើវាទៅវានឹងបង្ហាញអឺមេតិកាឬក៏ activities នៅក្នុងអឺ section មួយនោះហើយអឺនៅខាងលើនេះយើងមានជា progress ជាភាគរយហើយសម្រាប់ទីនេះក្នុងករណីដែលយើងចង់អឺបတ် animation ព័រវាណា animation នឹងចង់សម្ដៅនៅកន្លែងនេះបើយើងចុចលើវាទៅវាបង្ហាញនេះបង្ហាញមាន animation បង្ហាញ content របស់យើងអត់ចង់ប្រើវាទេយើងអាចបិទនៅទីនេះបានអញ្ចឹងសិស្សអាចបិទខ្លួនឯងបើគាត់អត់ចង់ប្រើ animation ហ្នឹងទេគាត់អាចបិទខ្លួនឯងហើយនៅពេលដែលយើងបិទទៅយើងចុចលើវាវានឹងបង្ហាញជាទំព័រថ្មីហើយសម្រាប់ section មួយមួយយើងអាចចុចនៅសញ្ញាព្រួញនេះ តាមប្លាស់ទី2ចំណុច1ពី section 1ទៅ section 1បើឲ្យបើយើងចុចលើរូបផ្ទះហ្នឹងយើងនឹងត្រឡប់មកតំព័រដើមវិញសម្រាប់ single activity format ហើយយុមេនីតីហូប៊ីដែលខ្ញុំចង់បង្ហាញអាចារ្យទី1គឺ single activity សម្រាប់ HPV ឧទាហរណ៍ថា នៅវគ្គសិក្សាផលយើងមានត ਾਇ កកម្មភាពមួយដល់ទេគឺសិស្សចូលតើក៏ត្រូវប្រា HYP អញ្ចឹងនៅក្នុង Mycosis នឹងនៅពេលដែលសិស្សចុចចូលក្នុងវគ្គសិក្សាគឺវាបើកសកម្មភាព HYP នឹងឲ្យគាត់ឃើញតែម្ដងអញ្ចឹងគាត់ត្រូវបំពេញសកម្មភាពមួយនឹងដើម្បីបញ្ចប់វគ្គសិក្សាហើយទទួលបានបន្ទុកបាទហ្នឹងគឺជាឧទាហរណ៍សម្រាប់ single activity format ហើយសម្រាប់ពទិហរមួយទៀតយើងប្រើ single activity format នេះដែរសម្រាប់ឲ្យសិស្សចូលនៅក្នុង conference room មួយអត់ទេថាវគ្គសិក្សារបស់យើងហ្នឹងគឺជា synchronous online course ម uh, ិនថាវគ្គសិក្សាដែលយើងជួបគ្នាតាម zoom ឬក៏តាម meet អីចឹងអញ្ចឹងនៅពេលដែលសិស្សចុចនៅលើវគ្គសិក្សាហ្នឹងវានឹង អឺបើជាបន្ទប់បើបើជាបន្ទប់ប្រជុំតែម្ដងបើយើងដាក់ Google Meet វានឹងបើក Google Meet ហើយបើសិនជាយើងដាក់អឺ Zoom វានឹងបើក Zoom អូខេអញ្ចឹងហ្នឹងគឺជាឧទាហរណ៍2តក្កតងជាមួយនឹង single activity format បាទនេះជា topic format ត្រង់ត្រីលំនាំដើមអត់មានអីពិសេសទេសមញ្ញសមញ្ញគឺ content course activity ហ្នឹងគឺដាក់នៅក្នុងផ្នែកមួយមួយដែលជា topic អញ្ចឹងផ្នែកមួយមួយហ្នឹងតំណាងឲ្យ topic មួយមួយនៅក្នុង topic format នេះយើងអាច highlight បានឧទាហរណ៍ថានៅត្រង់កន្លែងនេះ a group work and assessment នឹងគឺជាកលលៃដែលយើងចង់ឲ្យ search pay attention ឲ្យចាប់អារម្មណ៍លើផ្នែកហ្នឹងជាងយើងអាច highlight បាទហើយផ្នែកដែល highlight នឹងវានៅបង្ហាញ poor queue បែបនេះបាទនេះគឺជា weekly format ទងត្រីទៅតាមសប្តាហ៍មួយមួយអានេះគឺយើងប្រើសម្រាប់វគ្គសិក្សាដែលឧទាហរណ៍នៅក្នុងសកលវិទ្យាល័យយើងមានវគ្គសិក្សា កថាខណ្ឌវគ្គសិក្សាផនយើងមួយមួយហ្នឹងគឺទៅតាមសប្តាហ៍មួយមួយអញ្ចឹង weekly format នេះ copy topic format ត្រង់ថាសម្រាប់សប្តាហ៍មួយមួយហ្នឹងគឺវាដាក់ថ្ងៃបែបនេះអញ្ចឹងសប្តាហ៍ទី1ពីថ្ងៃទី1 December ទៅថ្ងៃទី7 December អាហ្នឹងវាស្រ័យទៅលើ setting ផនយើងនៅពេលដែលយើង set course start date ចាប់ដើមពីថ្ងៃណាអញ្ចឹង ខោ picnic ឬក៏ a week មួយមួយហ្នឹងគឺវាចាប់ដើមទៅតាមហ្នឹងហើយសម្រាប់ paw queue នេះគឺសំដៅទៅលើ this week មានថាសប្តាហ៍នេះអញ្ចឹងថ្ងៃនេះថ្ងៃទី5ខែ12ថ្ងៃខ្ញុំធ្វើវីដេអូនេះគឺថ្ងៃទី5ខែ12អញ្ចឹងវាស្ថិតនៅក្នុងសប្តាហ៍ទី1អញ្ចឹងវានឹង highlight សប្តាហ៍ទី1អញ្ចឹងមកនៅបើទៅសប្តាហ៍ទី2អឺ នៅទីហងៃទី9អញ្ចឹងវានឹង하이라이តសព្ដាទី2អូໂຕទៅតាមហ្នឹងអញ្ចឹង weekly format គឺបែបទាំងផ្នែកមួយមួយបង្ហាញសម្រាប់សព្ដាមួយមួយហើយនៅខាងក្រោមនេះយើងអាចដូរបានឧទាហរណ៍ថាយើងអត់ចង់បង្ហាញថ្ងៃសព្ដាបែបនេះទេយើងចង់ដាក់ឈ្មោះផ្សេងចឹងយើងអាចកែបាន ប yeah. uh, ាទន uh, 네េះគឺជ네 um, ា timeline format យើង cidion ទៅនឹង Google Classroom តិចតួចដែរត្រង់ថាយើងអាចបកោតជា post ឬក៏យើងអាចបចូលជាសកម្មភាពបានហើយនេះគឺជាឧទាហរណ៍ post ពេលគ្រូប្រកាសដាក់ប្រកាសអីមួយចឹងមកសិស្សអាច comment បានហើយសិស្សអាច tag យេតនៅក្នុង comment នេះយើងអាច tag អ្នកដតីបានឧទាហរណ៍នៅកន្លែងនេះអញ្ចឹង thank you student 1អញ្ចឹងជិងអ្នកដែលត្រូវបានគេ mention នៅក្នុង comment ហ្នឹងនឹងទទួលបានដំណឹងមួយនៅក្នុងករណីផងគាត់ជាងដើម្បី tag យើងគ្រាន់តែចុច@អញ្ចឹងទៅហើយឧទាហរណ៍ចង់ tag student 2អញ្ចឹងវាយឈ្មោះមកចុច comment ប uh, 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 ាទហ uh, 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 ើយគ uh, uh, ្រូអាចលុប post ហ្នឹងបានហើយនៅក្នុងត្រង់កន្លែងនេះយើងមានជម្រើសសម្រាប់ sort ប្រកាសក៏ដូចជា activity នៅក្នុង timeline ហ្នឹងយើងអាចបង្ហាញប្រកាសចាស់មុនឬក៏ប្រកាសថ្មីមុនហើយនៅក្នុងកន្លែងនេះយើងអាច filter វាអាចចម្រាញ់បានបាទ យើងចម្រាញ់តាម post ឬក៏យើងចង់បំរែងតាម activity ហើយនិង resources ចុងក្រោយគេគឺ social format បាទ social format គឺសម្រាប់អឺបង្កើតជាវេទិកាវិភាសាអញ្ចឹងអសអាចបង្កើតជា discussion topic ចឹងទៅហើយអ្នកដទៃអាចចូលរួមវិភាសានៅក្នុង ដល់ក្នុងបទនិនបတ်ហ្នឹងបាទអឺដោយឥទ្ធិពលនៅទីនេះយើងមានអឺជាបទនិនបတ်វា31អញ្ចឹងមើលសិស្សចង់ឬក៏គ្រូចង់ឆ្លើយតបទៅកាន់បទនិនបတ်ហ្នឹងក៏អាចចុចនៅត្រង់កន្លែង discussion this discuss this topic មកក៏អាចទៅ reply បាទ